បាទអូខេសួស្តីអ្នកនរគ្នាបាទស្វាគមន៍កម្មការឆានែលឆានែល YouTube របស់ខ្ញុំម្ដងទៀតបាទអូខេឥឡូវនេះខ្ញុំមានវីដេអូមួយតូចមួយចង់ធ្វើការសាជាជូនអ្នកនរគ្នាណាបាទវីដេអូនេះគឺតាក់ទងពីសេវាកម្មសវិសរបស់ខាងក្រុមហ៊ុនបាទ Citadel បាទអូខេបាទអញ្ចឹង Citadel គឺក្រុមហ៊ុន Citadel គឺគាត់បាននៅpromotion បាទ promotion ដ៏ធំមួយផងដែរគឺសម្រាប់បុណ្យអំទូកបាទជាបុណ្យប្រពៃណីខ្មែរយើងហ្នឹងគឺក្នុងឱកាសបុណ្យអំទូកបាទរយៈពេល3ថ្ងៃហ្នឹងគឺខាងក្រុមហ៊ុន Citadel បាទគឺនឹង free data ចំនួន10 GB បាទសំទោសណាបាទនិយាយរៀងជាប់មកបន្តិចបាទនឹង free chun data ចំនួន 10 GB សម្រាប់ប្រើលេខអ៊ីនធឺណិតសម្រាប់លេខ Citadel របស់បាទណាអញ្ចឹងអ្នកទាំងអស់គ្នាបាទអត់តន់ទទួលបាននៅទិន្នន័យ 10 GB free នេះទេសូមអញ្ជើញទៅកាន់ shop Citadel បាទនៅគ្រប់ទូទាំងក្នុងប្រទេសរបស់យើងដើម្បីទទួលបាននៅបាទ free data ចំនួន 10 GB សម្រាប់ប្រើលេខអ៊ីនធឺណិត free តាមម្ដងបាទហើយសម្រាប់ខ្ញុំគឺខ្ញុំបានទៅរួចហើយបាទទៅបាទទទួលនៅកាដូ free នឹងចំនួន 10 GB បាទកំពុងតែប្រើប្រាស់តែម្ដងឥឡូវហ្នឹងបាទអូខេអញ្ចឹងវីដេអូនេះចង់បង្ហាញអ្នកនរគ្នាថាបើអ្នកនរគ្នាមិនទាន់ទទួលបាននៅទិន្នន័យ free បាទចំនួន 10 GB សម្រាប់ប្រើលេខអ៊ីនធឺណិតទេបាទអ្នកនរគ្នាអាចធ្វើការអញ្ជើញទៅកាន់បាទ shop បាទ Citadel បាទនៅក្នុងបណ្ដាទីក្រុងភ្នំពេញក៏ដូចជាបណ្ដាតាមខេត្តណាអញ្ជើញទៅកាន់បាទ shop Citadel ទៅគេនឹងផ្ដល់ជូននៅទិន្នន័យ 10 GB សម្រាប់ប្រើលេខអ៊ីនធឺណិតហើយបាទអូខេគឺងាយងាយតែម្ដងហើយ 10 GB គឺច្រើនបាទច្រើនគួរសមដែរណាបាទខ្ញុំក៏ប៉ុន្តែប្រើប្រាស់តែម្ដងខ្ញុំបានទទួលរួចហើយគឺខ្ញុំបានទៅសອບបាទស៊ីតេនៅសាខាមនីវងបាទគឺនៅបាទសាខាមនីវងបាទផ្លូវមនីវងហ្នឹងគឺអ្នកនរគ្នាអាចអញ្ជើញទៅកាន់សອບស៊ីតេហ្នឹងហើយទទួលបាននៅទិន្នន័យបាទ 10 GB ប្រើលើអ៊ីនធឺណិត free តែម្ដងណាក្នុងកាបុនអំទូកបាទអូខេបាទអញ្ចឹងបើសិនអ្នកនរគ្នាអត់តន់អញ្ជើញទៅទេសូមអញ្ជើញទៅទៅណារួចរាល់ណាព្រោះថាគេផ្ដោតជូននោះមានកំណត់បាទត្រឹមរយៈពេល3ថ្ងៃតែប៉ុណ្ណោះបាទអូខេអូខេអញ្ចឹងវីដេអូនេះមានប៉ុណ្្នឹងទេគ្រាន់ចង់ធ្វើការ share ចែកជូនអ្នកនរគ្នាដែលប្រើប្រាស់ SIM Citadel បាទអញ្ចឹងអាចអញ្ជើញទៅកាន់បាទ shop Citadel ដើម្បីទទួលបានទិន្នន័យ free 10 GB អណ្ណោះបាទច្រើនគួរសមដែរប្រើលើអ៊ីនធឺណិតបានតែម្ដងបាទអូខេបាទហើយសុខភាពរបស់ខ្ញុំច្រើនថ្ងៃទៀតផងបាទអូខេអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងទេណាចង់ធ្វើការ share ចែកជូនអ្នកនរគ្នាសង្ឃឹមថាអ្នកនរគ្នាពិតជាចូលចិត្តបាទអូខេគាំទ្រ channel ខ្ញុំបានកុំភ្លេចជួយធ្វើការមើលវីដេអូខ្ញុំបាទឲ្យចាស់ផងហើយកុំភ្លេចជួយចុចបាទ subscribe channel ខ្ញុំបាទហើយនឹងចុចរុញសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូខ្ញុំបាទបន្ថែមទៀតបាទអរគុណច្រើនចំពោះការទស្សនាអ្នកនរគ្នាណាសម្ដាល់ល្អបបាយ